ធំនេះមិនទេតែចំពោះក្រុមយុវជននេះខ្ញុំនិយាយនេះគាត់មានអាយុ16នេះគាត់ធំគាត់តោងទៀតនឹងជាប់តែដល់អញ្ចឹងយើងមិនបានអរការគាត់ស្រឡាញ់គឺតែចូលស្រឡាញ់ខ្ញុំមិនថាលេងចម្រិតជាតិរៀងសម្ពាធជាងពេលលេងក្លាសណា